្រាលីបាក់ខ្សែលូប 3A ខ្ទៀតអ្នកជីខាងក្រោយដែលជានារីនឹងត្រូវបានរថយន្តកិនធ្លីខួរស្លាប់ទាំងព្រឹកព្រលឹមគណៈដែលអ្នកបើកបោម៉ូតូគ្រាន់តែរងរបួសស្រាលព័ត៌មានបឋមថាមុនពេលកើតហេតុដែលសារតែរថយន្តយីដុបដែលពាក់ស្រាកលេខព្រះសេនុ 3A38 និង53នេះគាត់ធ្វើដំណើរស្របជាមួយនឹងម៉ូតូលុះមកដល់ចំណុចកើតហេតុក៏បានទាក់ដៃជាមួយនឹងម៉ូតូម៉ាកឡេដែលសារតែរថយន្តខាងលើនេះគឺបានកិនទៅលើស្ត្រីខាងលើហើយគាត់ព្យាយាមបើករថគេចបាទហើយក៏ត្រូវបានកម្លាំងសម្បត្តិគេចធ្វើការឃាត់បានទាំងអ្នកបើកបោរថយន្តនិងរថយន្តផងដែរមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់បណ្ដាលឲ្យនារីម្នាក់បានស្លាប់បាត់បង់ជីវិតនិងគណៈដែលនារីម្នាក់ទៀតគឺរងរបួសស្រាលហើយបើយោងតាមប្រភពព័ត៌មានបឋមថាមុនពេលកើតហេតុដោយសារតែរថយន្តយីដុបដែលពាក់ស្រាកលេខព្រះសេនុ 3A38 និង53នេះគាត់ធ្វើដំណើរស្របជាមួយនឹងម៉ូតូលុះមកដល់ចំណុចកើតហេតុក៏បានទាក់ដៃជាមួយនឹងម៉ូតូម៉ាកឡេតបណ្ដាលឲ្យខ្ទាតអ្នកជីខាងក្រោយដែលជានារីនឹងត្រូវបានរថយន្តកិនធ្លីខួរស្លាប់ទាំងព្រឹកព្រលឹមគណៈដែលអ្នកបើកបោម៉ូតូគ្រាន់តែរងរបួសស្រាលបច្ចុប្បន្នយើងឃើញជាក់ស្ដែងកម្លាំងសម្បត្តិកិច្ចមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់គោកលកាកំពុងតែសហការជាមួយនឹងកម្លាំងសម្បត្តិកិច្ចជំនាញផ្នែកអចរជើងគោកនៃស្នងការដ្ឋាននគរបាលរាជភ្នំពេញដើម្បីចុះមកដល់ទីតាំងខាងលើធ្វើការវាស់វែងយករថយន្តនិងម៉ូតូយកទៅរសាទុកដើម្បីដោះស្រាយគ្នាតាមអន្តិវិភ្លើងច្បាប់ដែលសារតែរថយន្តខាងលើនេះគឺបានកិនទៅលើស្ត្រីខាងលើហើយក៏ព្យាយាមបើករថគេចបាទហើយក៏ត្រូវបានកម្លាំងសម្បត្តិកិច្ចធ្វើការឃាត់បានទាំងអ្នកបើកបររថយន្តនិងរថយន្តផងដែរហើយបើតាមភពព័ត៌មានបឋមថាដោយសារតែនារីខាងលើនេះគាត់បានជិះម៉ូតូដុបគ្នាដោយម្នាក់ស្រីនឹងគឺអ្នកដុបហើយអ្នកដែលស្លាប់នោះគឺជិះខាងក្រោយហើយក៏បានតាក់ដៃចកូតបោះស្របពេលនឹងក៏ដួលចូលក្រោមកង់រថយន្តតែម្ដងប្រិមិត្តឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះបបមិននេះម៉ូតូរបស់ជនរងគ្រោះដែលពាក់ស្លាកលេខបបភ្នំពេញ1 CT បាទ20គុណនឹង33ប្រិមត្តឲ្យជឿនរងគ្រោះតែបានស្លាប់បាត់បង់ជីវិតហ្នឹងគាត់អ្នកជីខាងក្រោយអូយប្រិមត្តបាទរយន្តលីអងបាទស្រាលីបាក់ខ្សែលុប 3A ឡានណាឡានណាវិញទៀតអ្នកជីខាងក្រោយដែលជានារីនឹងត្រូវបានរថយន្តកិនធ្លីខួរស្លាប់ទាំងព្រឹកព្រលឹមគណៈដែលអ្នក
បើកបោម៉ូតូគ្រាន់តែរោរបួសស្រាលព័ត៌មានបឋមថាមុនពេលកើតហេតុដែលសារតែរថយន្តយីដុបដែលពាក់ស្រាកលេខព្រះសីហនុ 3A38 និង 53 នេះគាត់ធ្វើដំណើរស្របជាមួយនឹងម៉ូតូលុះមកដល់ចំណុចកើតហេតុក៏បានទាក់ដៃជាមួយនឹងម៉ូតូម៉ាក់ឡេដែលសារតែរថយន្តខាងលើនេះគឺបានកិនទៅលើស្ត្រីខាងលើហើយក៏ព្យាយាមបើករថគេចបាទហើយក៏ត្រូវបានកម្លាំងស្ម័គ្រចិត្តធ្វើការឃាត់បានទាំងអ្នកបើកបោរថយន្តនិងរថយន្តផងដែរមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់បណ្ដាលឲ្យនារីម្នាក់បានស្លាប់បាត់បង់ជីវិតនិងគណៈដែលនារីម្នាក់ទៀតគឺរងរបួសស្រាលហើយបើយោងតាមប្រភពព័ត៌មានបឋមថាមុនពេលកើតហេតុដែលសារតែរថយន្តយីដុបដែលពាក់ស្រាកលេខព្រះសីហនុ 3A38 និង 53 នេះគាត់ធ្វើដំណើរស្របជាមួយនឹងម៉ូតូលុះមកដល់ចំណុចកើតហេតុក៏បានទាក់ដៃជាមួយនឹងម៉ូតូ Mark LED បណ្ដាលឲ្យខ្ទាតអ្នកជីខាងក្រោយដែលជានារីនឹងត្រូវបានរថយន្តកិនធ្លាយខួរស្លាប់ទាំងព្រឹកព្រលឹមគណៈដែលអ្នកបើកបោម៉ូតូគ្រាន់តែរងរបួសស្រាលបច្ចុប្បន្នយើងឃើញជាក់ស្ដែងកម្លាំងសមត្ថកិច្ចមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់គោកលកាកំពុងតែសហការជាមួយនឹងកម្លាំងសមត្ថកិច្ចជំនាញផ្នែកអចរជើងគោកនៃស្នងការដ្ឋាននគរបាលរាជភ្នំពេញដើម្បីចុះមកដល់ទីតាំងខាងលើធ្វើការវាស់វែងយករថយន្តនិងម៉ូតូយកទៅរក្សាទុកដើម្បីដោះស្រាយគ្នាតាមអន្តេវិភ្លឺច្បាប់ដែលសារតែរថយន្តខាងលើនេះគឺបានកិនទៅលើស្ត្រីខាងលើហើយក៏ព្យាយាមបើករថគេចបាទហើយក៏ត្រូវបានកម្លាំងសមត្ថកិច្ចធ្វើការឃាត់បានទាំងអ្នកបើកបររថយន្តនិងរថយន្តផងដែរហើយបើតាមភពព័ត៌មានបឋមថាដោយសារតែនារីខាងលើនេះគាត់បានជិះម៉ូតូដុបគ្នាដោយម្នាក់ស្រីនឹងគឺអ្នកដុបហើយអ្នកដែលស្លាប់នឹងគឺជិះខាងក្រោយហើយក៏បានតាក់ដៃចកូតបោះស្របពេលនឹងក៏ដួលចូលក្រោមកង់រថយន្តតែម្ដងប្រិមិត្តឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះបាទប្រមាណនេះម៉ូតូរបស់ជនរងគ្រោះដែលពាក់ស្រាកលេខបាទភ្នំពេញ1CT បាទ20គុណនឹង33ប្រហែលអីជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតហ្នឹងគាត់អ្នកជីខាងក្រោយគាត់ឈឺមួយខ្លួនហ្នឹងហើយ
ឡានឡានណាឡានឡានណាវិញបបមិននេះម៉ូតូរបស់ជនរងគ្រោះដែលពាក់ស្លាកលេខបាភ្នំពេញ1 CT បាទ20គុណនិង33ព្រមិតឲ្យជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតហ្នឹងគាត់អ្នកជីខាងក្រោយ